ខ្ញុំបន្តសុខភាពសូមអរគុណមូលហើយអាននៅប្រវត្តិរូបរបស់ព្រះគ្រូមហាសង្ឃាធិបតីនៅ ប្រវត្តិសង្ខេបរបស់ព្រះមហាសង្ឃាធិបតីតាមពិតប្រវត្តិនេះគឺធ្វើដោយសង្ខេបបំផុតតាមក្រុមការងារបានបញ្ជាក់មកប្រសិនបើធ្វើឲ្យពុះស្ដានោះគឺប្រហែលជាលើក50ពពណ៌បងតែពេលនេះគឺសង្ខេបនៅត្រឹមតែ8ពពណ៌ដូច្នេះសូមកណៈគុណចាស់ញាតិញោមមេត្តាខន្តីរងចាំស្ដាប់ត្រួសត្រួសពីព្រោះប្រវត្តិ គឺជារឿងសំខាន់សម្រាប់រលឹកនៅអនុស្សាវរីយ៍ក្នុងការសង្ខេបឡើងវិញជាអូវើវីយូសម្រាប់ជីវិតរបស់បុគ្គលម្នាក់ៗដូច្នេះថ្ងៃនេះយើងបានមកធ្វើពិធីបុណ្យចម្រើនព្រះជន្មក៏ដូចជាអបអរសាទរថ្វាយប្រគេនចំពោះព្រះមហាសង្ឃាធិបតីសំគួរណាស់ដើម្បីបានស្ដាប់តាមដាននិងជួយយល់នៅថេរវាទរបស់ព្រះមហាសង្ឃាធិបតីដែលមានខ្លឹមសារដូចតទៅ ព្រះមហាសង្ឃាធិបតីមិនសាងញាណសារោប្រសូតនៅថ្ងៃទី 1 ខែកក្កដាឆ្នាំ 1959 នៅភូមិរស័យស្រុកឃុំរស័យស្រុកស្រុកកំពង់ស្ពានខេត្តព្រះតាវែងកម្ពុជាក្រោមវៀតណាមខាងត្បូងបួសជាសាមណេរនៅថ្ងៃទី 10 ខែកក្កដាឆ្នាំ 1975 នៅវត្តពោធិនិរិជ្ជមលស្រុកថ្នោដាច់ខេត្តព្រះត្រពាំងកម្ពុជាក្រោមឧបសម្បទានៅថ្ងៃទី 8 ខែឧសភាឆ្នាំ 1981នាវត្តថសីមាវត្តវេលវ័នរស័យស្រុកខុំរស័យស្រុកស្រុកកំពង់ស្ពានខេត្តព្រះត្រពាំង ឆ្នាំ 1960ដល់ឆ្នាំ 1960រៀននៅបឋមសិក្សាខ្មែរវត្តវេលវ័នរស័យស្រុកស្រុកកំពង់ស្ពានខេត្តព្រះត្រពាំងឆ្នាំ 1960រៀនអសរនិងច្បាប់បុរាណខ្មែរដោយសាស្ត្រាស្លឹករឹតនិងធម៌នមស្ការព្រះបរិត្តក្នុងសំណាក់ព្រះឧបជ្ឈាយ៍ថៃហែមវត្តវេលវ័នរស័យស្រុកខុំរស័យស្រុកស្រុកកំពង់ស្ពានខេត្តព្រះត្រពាំង ឆ្នាំ 1975សិក្សាបឋមសិក្សានិងអនុវិទ្យាល័យអសរវៀតណាមខេត្តព្រះត្រពាំងឬខេត្តត្រាវិញឆ្នាំ1975ដល់ឆ្នាំ1976រៀនពុទ្ធិកបឋមសិក្សាវត្តពោធិនិកវត្តកំពង់នាវីវត្តកងចក្រការាមវត្តផ្ទោរៀងផ្នោរៀង ស្រុកផ្នោដាច់ខេត្តព្រះត្រពាំងកម្ពុជាក្រោម 1978 ទទួលវិញ្ញាបនបត្រពុទ្ធិកបឋមសិក្សា 1979 សិក្សាពុទ្ធិកវិទ្យាល័យវត្តកំពង់សាលាស្រុកថ្កូវខេត្តព្រះត្រពាំង 1980 សិក្សាពុទ្ធិកវិទ្យាល័យវត្តស្លាប៉ាងស្រុកថ្កូវបច្ចុប្បន្នហៅស្រុកមាត់សមុទ្រខេត្តព្រះត្រពាំង ឆ្នាំ 1981 សិក្សាពុទ្ធិកវិទ្យាល័យវត្តណៅព្រៀលស្រុកថ្កូវនិងទទួលវិញ្ញាបនបត្រពុទ្ធិកវិទ្យាល័យ 1982សិក្សាគរុកោសលនៅសាលាគុនខេត្តព្រះត្រពាំងនិងបង្រៀនបាលីធម្មបទកថាប្រែមកខ្មែរនៅវត្តរាជមល ឆ្នាំ 1983ដល់ឆ្នាំ 1985 បង្រៀននៅពុទ្ធិកវិទ្យាល័យដល់ប្រសង់នៅវត្តវេលវ័ននិងបង្រៀនអក្សរសាស្ត្រខ្មែរដល់យុវជននិងកុមារខ្មែរក្រោមនៅថ្ងៃទី 13 ខែវិច្ឆិកាគ.ស.1985 បានមកគង់នៅវត្តស្ទឹងមានជ័យក្រុងភ្នំពេញប្រទេសកម្ពុជានៅថ្ងៃទី 22 ខែវិច្ឆិកាឆ្នាំ 1985 នៅថ្ងៃទី 5
khai thnu krist sakrat 1988 nau wat aek praetanuang នឹងជាប្រធមកថាសម្ដែងពធទេសនាក្នុងពិធីបុណ្យទាននានានិងអបរំធម៌វិន័យនៅតាមបណ្ដាវត្តនីស្រុកកោះសិទិនស្រុកសីស្រីសន្ធោស្រុកកងមាសស្រុកអូររាំងឪខេត្តកំពង់ចាមនិងស្រុកស៊ីធោកណ្ដាលខេត្តព្រៃវែងដឹកនាំកសាងព្រះវិហារនៅវត្តឯកប្រេតនួងនិងកសាងសាលាបឋមសិក្សានុវិទ្យាល័យ កសាងស្ពានស៊ីម៉ង់ស្ពានឈើដាំដានឈើធ្វើផ្លូវថ្នល់នៅក្នុងប្រេតតនួងបង្រៀនព្រះធម្មចក្រកបវត្តនសូត្រអនន្តលក្ខណសូត្រគិរីមាននន្តសូត្រនិងអតិតបរិយាយសូត្រដល់ពុទ្ធបរិស័ទធម្មសាកិច្ឆាប្រចាំថ្ងៃសិលរៀងរាល់សប្តាហ៍នៅឯវត្តប្រេតតនួងលោកឆ្នាំ1៩៨៩បានសិក្សានិងបដិបត្តិសមាធិ វិបស្សនាកម្មដ្ឋាននិងបដិបត្តិចារិកធុដំនីវត្តក្រោយសើចខុំកោះអណ្ដែតស្ថិតនៅស្រុកស្រីសន្ធោខេត្តកំពង់ចាមខែកុម្ភៈឆ្នាំ1៩៩០បាននិមន្តមកបដិបត្តិសមាធិនៅវត្តដំបូកខ្ពស់ក្រុងភ្នំពេញខែមីនាឆ្នាំ1៩៩០សិក្សាប្រែកម្ពីមានកលតតិបនីព្រះភិក្ខុបដិមោព្រះវិសុទ្ធមៈកម្ពីសមន្តបសារិកាក្នុងសំណាក់ សម្ដេចព្រះធម្មលិខិតលោះឡាយនាវត្តសន្សំកសលក្រុងភ្នំពេញឆ្នាំ1991កសាងកុដិមួយក្នុងសម្រាប់សិស្សមនៈសិស្សរៀនសូត្រនៅវត្តសន្សំកសលឆ្នាំ1996ដល់1996កសាងប្រមួយគង់នៅវត្តសន្សំកសលសង្កាត់បឹងទំពុនខណ្ឌមានជ័យក្រុងភ្នំពេញជាព្រះអតីតសាចារ្យ បង្រៀនសាមណសិស្សនៅពុទ្ធិកបឋមសិក្សាប្រែធម្មបទជាព្រះធម្មកថាចារ្យទេសនាប្រចាំថ្ងៃសិលក្នុងវត្តក្នុងពិធីបុណ្យនានាតាមគេហដ្ឋាននិងទេសនាផ្សាយតាមវិទ្យុទូរទស្សន៍ជាតិកម្ពុជាជាដើមសម្ដែងព្រះភិក្ខុបដិមោករាល់កន្លះខែនៃថ្ងៃអបអរសាទរសិលនាវត្តសន្សំកសល ចូលរួមកសាងសាលាបាលីវត្តសន្សំកសលកសាងឧបដ្ឋានសាលាកសាងកុដិស្នាក់នៅរបស់ព្រះសង្ឃនិងតូបសម្រាប់សិលវន្តសិលវតីធ្វើសមាធិនាវត្តសន្សំកសលនិងវត្តដំបូកខ្ពស់ថ្ងៃទី 16ខែវិច្ឆិកាឆ្នាំ1996បាននិមន្តមកដល់ទឹកដីសហរដ្ឋអាមេរិកនីរដ្ឋ Minnesota ថ្ងៃទី 8ខែកុម្ភៈឆ្នាំ1997 ឡើងជាប្រចារិកាវត្ត Munisotaram រដ្ឋ Minnesota បានដឹកនាំប្រពន្ធមេកបោជាបន់ជួឆ្នាំប្របីនៃខ្មែរបន់វិសាខកបោជានិងបន់ផ្សេងៗប្រចាំឆ្នាំបោះពងចម្លងសិភើមេកបោជាវិសាខកបោជាកិហិបបដិបត្តិពុទ្ធសាសនានិងបោះប្រតិទិនខ្មែរឆ្នាំ 1997រៀបចំការិយាល័យសម្រាប់វត្ត រៀបចំបន្ទប់បណ្ណាល័យតម្កល់បត្រៃវិដកនិងសិភ័យធម៌ជាច្រើនទៀតបើកថ្នាក់បង្រៀនធម្មវិភាកដល់ពុទ្ធបរិស័ទនៅថ្ងៃទី 9ខែសីហាឆ្នាំ1997បានឡើងជាប្រធានក្រុមអភិបាលនិងជាប្រធានពុទ្ធិកសមាគមខ្មែរវត្តមនីសតារាមរដ្ឋមីនីសូដាក៏ប្រារព្ធនៅរុក្ខទិវា ដឹកនាំប្រជាពុទ្ធបរិស័ទតាមដានជើងប្រមាណ250ដើមក្នុងបរិវេណវត្តបានចូលរួមសម្ដែងព្រះភិក្ខុបដិមោកក្នុងវស្សានរដូវជាមួយព្រះសង្ឃខ្មែរថៃឡាវភូមានិងស្រីលង្កាគោចូលរួមធ្វើធម្មកថាដល់សហគមន៍ខ្មែរនិងសហគមន៍ម៉ុងវៀតណាមនៅរដ្ឋមីនីសូដាខោ ធ្វើបាតកថាស្ដីពីពុទ្ធសាសនានិងសង្គមនៅវិទ្យាល័យនិងមហាវិទ្យាល័យស្រីអូឡាហ្វនិងខូលេតិនសាកលវិទ្យាល័យវិជ្ជសាស្ត្ររដ្ឋមីនីសូដាជាដើមនោះនិមន្តសួរសុខទុក្ខនិងសុខធម៌ដល់ប្រជាពលរដ្ឋខ្មែរអាមេរិកកាំងដែលមានជំងឺនៅតាមបណ្ដាគេហដ្ឋានមន្ទីរពេទ្យក្នុងជាបណ្ឌិតឋាននិងទីបច្ចុប្បន្នជាដើម ឆ្នាំ1997រៀបចំសាលាបណ្ឌិតពុទ្ធសាសនទី 3នៅអាមេរិកកាំងបើកពិធីសូត្រធម៌និងបដិបត្តិសមាធិចំនួន 15 ថ្ងៃ Meditation Retreat
General education, executive administrative specialist degree. General Secretary of Maha Buddhist Society of India, Venerable P. Sivalathero, Somnal Som Prasaray Rakathet, P. Protest Sri Lanka, Dambay Dambkot Ropojia Narod Minnesota. Nang ngay ti mui khai say hai chnam bi bom bram buon, Dak non put the body sat, Nang krong api bal wat Minnesota ram, Thver thom a yit tra the gun protest Sri Lanka. Ngay ti mui say hai bi bom bram buon, ព្រះអធិការនៃបង្សានិងពុទ្ធបរិស័ទក្រុមអភិបាលវត្តមនីសតារាមរដ្ឋមនីសូដាបាននិមន្តនឹងអញ្ជើញទៅទទួលព្រះបរមសារីរិកធាតុអំពីប្រទេសជប៉ុនដុកទ័រអ៊ីតាដាណាឡង្ការៈនៅអង់គ្លេសដេប៊ូទីឈីហ្វអូវធឺប៊ូឌីសមូនីសទីកអូដឺអបស្រីលង្កាវេនរ៉ាបលដាមីសរៈធេរ៉ូវេនរ៉ាបលជីណារតនៈធេរ៉ូវេនរ៉ាបលវជិរៈពោធិធេរ៉ូវេនរ៉ាបលបណ្ណារាមៈវេនរ៉ាបលដម្មគីតិធេរ៉ូ នៅថ្ងៃទី9ខែសីហាឆ្នាំ2009បានអរិទ្ធនីយាជាងព្រះបរមសារីរិកធាតុនៃព្រះសង្ឃពុទ្ធពីប្រទេសស្រីលង្កាមកប្រទេសស្ថាននៅវត្តមនីសតារាមរដ្ឋមនីសតាវិលៀមម៉ង់តប់និងខ្សែស្រាំនៅទីព្រឹកដែលមានព្រះសង្ឃនិងពុទ្ធបរិស័ទរាប់រយនាក់បានមកទទួលព្រះបរមសារីរិកធាតុអំពីអាកាសយានដ្ឋានមីនីអាផូលីសនិងទីក្រុងវាវត្តរហូតដល់ព្រះវិហារធំ នៅថ្ងៃទី14ដល់ថ្ងៃទី16ខែសីហាឆ្នាំ2009បានប្រារព្ធដង្ហែព្រះសារីរិកធាតុនិងបញ្ចុះបឋមសិលាកសាងព្រះសក្យមុនីចេតិយថ្ងៃទី15ពីព័ន្ធ10ដឹកនាំព្រះសង្ឃនិងពុទ្ធបរិស័ទខ្មែរនៅរដ្ឋមីនីសូដាទៅចូលរួមពិធីបុណ្យវិសាខបូជានាវត្តស្រីលង្កានិងវត្តជប៉ុននៅទីក្រុងតូក្យូថ្ងៃទី23ព្រះឧសភាពី2010 ដឹកនាំកសាងព្រះសក្យមុនីចេតិយសម្រាប់តម្កល់ព្រះបរមសារីរិកធាតុ២០១៤ព្រះឧបជាធម្មចោតោនិងព្រះអធិមនីមង្សាងកសាងមហាកុដ្ឋមួយខ្នងពីជាន់មានទទឹង15ម៉ែត្របណ្ដោយ21ម៉ែត្រនៅវត្តវៃលវាន់ខេត្តព្រះទ្រពាំងឧបសភា2009ដឹកនាំកសាងសង្វេជនីយដ្ឋានតម្កល់ប្រពន្ធសម្ដែងធម្មចក្រកបវត្តនសូត្រមានភ្នែងពីរម៉ែត្រនិងប្រពន្ធរូបម្ភៃប្របីអង្គ ថ្ងៃទី5ដល់ទី10សីហាឆ្នាំ2019ទទួលរៀបចំពិធីបុណ្យប្រពុតបដិមាដែលកសាងពីកែវមណីចោតដែលជាបុដាហ្វូយូនីវើសលភីស២០១៥
ban dak nom sabras chon puttasasnak ko sang puttu rup tum hom 20 cm kon 27 cm chumnuon 5000 ang puttu rup parinapien bantai 5 m puttu rup phnen 1 m kanlah chumnuon 4 ang dam ka thvo sakara bochea knong prasakshya mani chadai nei wat Munisotaram chnam 2015 ko sang kot pi knong 2 chon tateng 9 m bantai 13 m nei wat Sanghasal ឆ្នាំ 2005 ដឹកនាំកសាងស្រះមុចលិន បណ្ដោយ 200 feet ទៅទាំង 170 feet និងពុទ្ធរូប ប្រាក់នាក កម្ពស់ 5 ម៉ែត្រ ឆ្នាំ 2016 ដឹកនាំកសាងផ្លូវចាក់កៅស៊ូចូលវត្ត Munisotaram មាន ទៅទាំង 30 feet គុណ 11245 feet ឆ្នាំ 2016 ជួសជុលនិងស្ថាបនាឡើងវិញ នៅអាគារក្រហម ហើយ ដាក់ឈ្មោះថា អាគារ ពុទ្ធិកៈ បណ្ដោយ 120 feet គុណ 36 feet រដូវក្តៅ ឆ្នាំ 2017 ដឹកនាំស្ថាបនាផ្លូវចាក់គ្រោះដីក្រហម ជុំវិញ ព្រំប្រទល់ដី វត្ត Munisotaram ឆ្នាំ 2016 ដល់ 2017 កសាងឧបដ្ឋានសាលា មួយ ខ្នង ទទឹង 15 ម៉ែត្រ បណ្ដោយ 22 ម៉ែត្រ នៅ វត្ត វេលវ័ន រស័យ ស្រុក ខេត្ត ព្រះត្រពាំង នៅ ថ្ងៃ ទី 6 ខែ មីនា ឆ្នាំ 2017 បានដឹកនាំគណៈប្រតិភូសង្ឃនិងឧបាសកឧបាសិកាទៅទស្សនកិច្ចនិងនមស្ការសង្ឃវេជនីយដ្ឋាននីប្រទេសស្រីលង្កានិងចូលរួមបុណ្យវិសាខបូជាអង្គការសហជីវជាតិនៅស្រីលង្កាថ្ងៃទី 11 ដល់ 13 សីហា 2017 ប្រពន្ធពុទ្ធវិស័យសម្ពោធឆ្លងស្រះមុចលិននៅវត្ត Munisotaram ឆ្នាំ 2017 កសាងកំពែងព័ទ្ធជុំវិញព្រះវិហារនិងប្រសាទស្យមនីចេតិយ 25 សីហា 2018 សម្ពោធឆ្លងកំពែងព័ទ្ធជុំវិញព្រះវិហារនិងប្រសាទស្យមនីចេតិយ 2018-2019 កសាងសង្វេជនីយដ្ឋានប្រពុតសម្ដែងធម្មចក្រព្រះភ្នែង 2 ម៉ែត្រ និងផ្ទាំងសិលាចារឹកនៃបឋមចក្រកប្បវត្តនសូត្រនិងពុទ្ធរូប 28 អង្គនាវត្តវេលវ័នរស័យស្រុកខេត្តព្រះត្រពាំង នៅថ្ងៃទី 14-28 កុម្ភៈ 2018 បានដឹកនាំប្រតិភូសង្ឃនិងឧបាសកឧបាសិកាទៅទស្សនកិច្ចនិងនមស្ការសង្ឃវេជនីយដ្ឋាននាប្រទេសភូមា ថ្ងៃទី 23 កុម្ភៈដល់ទី 9 មីនា 2018 បានដឹកនាំប្រតិភូព្រះសង្ឃពុទ្ធបរិស័ទទៅនមស្ការសង្ឃវេជនីយដ្ឋានប្រទេសឥណ្ឌានិងប្រទេសនេប៉ាល់ ថ្ងៃទី 21 កក្កដា 2018 ចូលរួមជាស្ថាបនិកប្រជុំបង្កើតពុទ្ធិកសមាគមព្រះសង្ឃខ្មែរសារ៉ាត់អាមេរិកនៅវត្តត្រៃរតនារាមរដ្ឋចរចា បានទទួលនាទីជាប្រធានបណ្ដោះអាសន្ននៃពុទ្ធិកសមាគមព្រះសង្ឃខ្មែរសារ៉ាត់អាមេរិក ថ្ងៃទី 2 កក្កដា 2018 ចូលរួមជាស្ថាបនិកប្រជុំបង្កើតពុទ្ធិកសមាគមព្រះសង្ឃខ្មែរសារ៉ាត់អាមេរិកនាវត្តត្រៃរតនារាមរដ្ឋចរចា ថ្ងៃ ទី 24 ឧសភា 2019 មហាសន្និបាតពុទ្ធិកសមាគមព្រះសង្ឃខ្មែរសារ៉ាត់អាមេរិកបោះឆ្នោតតែងតាំងជាប្រធាននៃពុទ្ធិកសមាគមព្រះសង្ឃខ្មែរសារ៉ាត់អាមេរិកខែ ធ្នូ ឆ្នាំ 2019 សម្ពោធឆ្លងសង្វេជនីយដ្ឋានប្រពុតសម្ដែងធម្មចក្រប្រភ្នែង 2 ម៉ែត្រ និងផ្ទាំងសិលាចារឹកនៃបឋមចក្រកប្បវត្តនសូត្រនិងប្រពុត 28 អង្គនាវត្តវេលវ័នរស័យស្រុកខេត្តព្រះត្រពាំង នៅថ្ងៃទី 23 កញ្ញា ឆ្នាំ 2020 បានដឹកនាំស្ថាបនាចាក់ផ្លូវកៅស៊ូខាងជើងចេតិយមានបណ្ដោយ 245 គុណនឹង 13 feet ខែកញ្ញាដល់វិច្ឆិកា 2020 បានដឹកនាំស្ថាបនាចំណតរថយន្តមានបណ្ដោយ 260 feet គុណនឹង 175 feet នៅខាងជើងព្រះវិហារ ថ្ងៃទី 1 ខែឧសភា ឆ្នាំ 2021 ដឹកនាំកសាងបន្ទប់អនាម័យ មាន 20 បន្ទប់សម្រាប់ប្រើជាសាធារណៈក្នុងវត្ត Munisotaram ឆ្នាំ 2021-2022 ដឹកនាំកសាងអាស្រមទុក្ករកិរិយានៅជ្រុងទឹះអាគ្នេយ៍នៃស្រះមុចលិននៅវត្ត Munisotaram ខែឧសភា ឆ្នាំ 2022 ចូលរួមជាអធិបតីក្នុងពិធីបុណ្យមហាវិសាខបូជា សន្និបាតព្រះសង្ឃមហាសន្និបាតព្រះសង្ឃនិងសូត្រប្រត្រៃវិដ័កនៅវត្តខ្មែរប៉ាលីឡៃក្រុងហ្វីឡាដេលហ្វីយ៉ាខេត្តភ្នំពេញ 2022 ចូលរួមសូត្រប្រត្រៃវិដ័កអន្តរជាតិនៅពុទ្ធគយាប្រទេសឥណ្ឌានិងបានទទួលពានចាត់ចែងសូត្រប្រត្រៃវិដ័កអន្តរជាតិលើកទី 18 ក្នុងនាមជាពុទ្ធិកសមាគមព្រះសង្ឃខ្មែរសារ៉ាត់អាមេរិកនិងប្រទេសកម្ពុជាទី 5 ឧសភាឆ្នាំ 2023
តំណាងឲ្យព្រះសង្ឃពុទ្ធសាសនាថេរវាទបាននិមន្តចូលរួមបុណ្យមហាវិសាខបូជាអន្តរជាតិនៅសេតវិមានរបស់ប្រធានាធិបតីសហរដ្ឋអាមេរិកនាទីក្រុង Washington DC ខែឧសភាឆ្នាំ2028បាននិមន្តចូលរួមជាអធិបតីក្នុងពិធីបុណ្យមហាវិសាខបូជាមហាសន្និបាតព្រះសង្ឃនៅសូត្រត្រៃបិដកនាវត្តខណ្ឌយារាមទីក្រុង Jacksonville រដ្ឋ Florida នៅចុងក្រោយនេះក៏បាននិមន្តចូលរួមសូត្រត្រៃបិដកមហាសន្និបាតសង្ឃនាវត្តព្រះអង្គធំរដ្ឋសាធារណរដ្ឋខ្មែរក្នុងរយៈកាលទទួលតំណែងជាព្រះប្រធានពុទ្ធិកសមាគមព្រះសង្ឃខ្មែរសរុបរិទ្ធតាំងពីឆ្នាំ2018ដល់2023ប្រហូតមកបច្ចុប្បន្ននេះបានដឹកនាំព្រះសង្ឃខ្មែរនិមន្តសួរសុខទុក្ខអប់រំធម៌មគ្គវិន័យដល់ព្រះសង្ឃពុទ្ធបរិស័ទតាមវត្តប្រជុំ Alabama, Arizona, Arkansas, California, Colorado, Connecticut, Florida, Georgia, Hawaii, Illinois, Iowa, Kansas, Kentucky, Maine, Maryland, Massachusetts, Michigan, Minnesota, Missouri, New Jersey, New York, North Carolina, South Carolina, Ohio, Oregon, Pennsylvania, Rhode Island, Tennessee, Texas, Virginia, Washington, and Wisconsin. នេះគឺជារដ្ឋទាំង 31 ដែលព្រះមហាសង្ឃាធិបតីតែងតែនិមន្តបាននិមន្តចូលរួមក្នុងពិធីបុណ្យនានាក៏ដូចជាទស្សនកិច្ចសួរសុខទុក្ខដល់បណ្ដាវត្តអារាមខ្មែរនិងពុទ្ធបរិស័ទនៅទីនោះ ហើយដូច្នេះខ្ញុំសក្ការណាស្មារតីមានការអានដោយសង្ខេបនៅថេរវាទរបស់ព្រះមហាសង្ឃាធិបតីដោយសង្ខេបបែបខ្លីប៉ុណ្ណេះខុសត្រូវយ៉ាងណាសូមមេត្តាអធិស្ឋានសូមអនុមោទនា